អូបងប្អូនអើយមិនដែលឃើញមកកន្លះកូនណាដែលហ៊ានដូរជាមួយមុនសិនបែបនេះទេបាទទស្សនៈរបស់គ្នាបាទគូនេះមានទៅមានមកបាទពេញមុនសិននេះក៏ចង់វីបោដែរប៉ុន្តែបាទចុងក្រោយអាចវាយកន្លះកដាក់គូឃ្យូនេះឲ្យរត់ហើយណាបងប្អូនបាទមើលទៅការប្រកួតនេះគឺល្អមើលបាទជាក់ស្ដែងបងប្អូនទស្សនៈរបស់គ្នាThank you.
Amen. Amen.